Số đây bà chụp chăm bà tiệt đấy bà cho mùi năng bà bật lên cover play thích à, mình đang mấy cái hay mà chả bật cầm món bà sốt cho chui sốt đạp không bà ở quân bà ri ri đôi ta từ wow. ជាមួយនឹងបတ်ភ្លេងដែលខ្ញុំបានធ្វើនេះអរគុណច្រើនហើយបងប្អូនដែលបន្តបានធ្វើទេអាចតាក់ទងមកបានតាមរយៈ Telegram បាទក៏បាន Facebook ក៏បានទិកតុកក៏បានដែរអរគុណចឹងមានតែប៉ុណ្្នឹងទេបាទអរគុណរីស្បាយជាមួយនឹងថ្ងៃបុណ្យភ្ជុំបិណ្ឌនេះពេលខាងមុខនេះបាទនៅរយៈស្អែកបាទស្អែកខាងស្អែកនេះភ្ជុំបិណ្ឌធំហើយបាទអរគុណគ្រប់គ្នាជូនពរសុខសប្បាយសុខភាពល្អទាំងអស់គ្នា